Hot Corner ចង់បានរសជាតិមិនត្រូវប្រាប់អ្នកលក់ណា ចុំរីបើកក្បាលមកថ្ងៃសុខភាពទុកមុនចឹងហ្មង ចាត្រូវតែប្រាប់ឲ្យមុនទុកឲ្យហើយកុំឲ្យមកថាអូខុសរសជាតិនោះរសជាតិនេះចាមើលភាសាកណ្ដាលជាគំរូមកក៏ភ្លៀងចប់មក អត់គ្នាដឹងហើយណាថាបុកល្ហុងគឺយើងបុកធម្មតាហាងមួយមួយគេមានរសជាតិគោលរបស់គេអីចឹងមាត់អត់ត្រូវគ្នាទេអ្នកខ្លះចូលចិត្តបែបចេះចង់ប៉ុន្តែអាចប្រាប់អ្នកលក់បានកុំរបៀបមកហើយរបៀបអត់ពេញចិត្តអីយកទៅផុសតាមក្រោយប្រយ័ត្ន អត់ពេញចិត្តចូលទៅ sorry យ៉ាស់បាល់ងាន ពួកមីនីមិនល្មមល្មមណាគាត់ប្រាប់ចឹងហូប អត់ទុកថ្ងៃសោយនិយាយទេមក ឲ្យក្តៅក្រហាយអឺកាយខ្លាញ់ក្តាមដាក់ជាមួយនឹងតាពាំងព្រិចមកបងប្អូនអើយនិយាយថាចាប់ជាតិគ្នាហ្មងហើយមានក្តាមខែហ្នឹងគឺសិតតែខ្លាញ់ដាក់មកឲ្យឈ្ងុយហ្មងអាហារមាត់ធំធំហាំមិនដែររសជាតិ ឆ្ងាញ់ខ្លាំង រ៉េតឲ្យប្រហែល 10លើ10 អញស្មា5លើ10អញផ្ទះគ្នាថ្ងៃវិញណាផែតំណងបងប្អូនអើយមេបង្ហាញខ្លាញ់គេសិនមីនេះអីដល់ពេលវាឆ្ងាញ់ពេកចឹងញុកចូលមកឲ្យលឿនឆ្កើតឃើញទេអូយថ្ងៃតិចបាក់ប្រេះអឺលេ ចាហល់ តែឆ្ងាញ់ហ៎ ឆ្ងាញ់ អូយមាត់នេះស៊ីតំណងណាព្រោះរដងវាធ្លាប់តែស៊ីស្មៅដល់ពេលវាស៊ីចំណីមនុស្សចឹងវាប្លែកមាត់វាទៀតរុញមនុស្សទាំងនោះអើមីនេះអើអានេះគឺបុកល្ហុង7ខ្ចីត្រីឆ្អើចាបង្ហាញទៅកាមេរ៉ានេះអានេះសម្រាប់អ្នកដែលចូលចិត្តប្រហុកដិតដិតចាំកំងញ៉ាំតែបើថាស្ទើប្រហុកអត់សូវចេះញ៉ាំប្រហុកទេធំក្លិនប្រហុកស្អុយអីហ្នឹងកុំលូកត្រីឆ្អើគឺយើងប្រើត្រីកែសតែម្ដងមួយចកាក់គឺ7000ដាក់ចូលទាំងអស់ចាអញ្ចឹងកុំអូនថាថ្លៃព្រោះដោយសារមើលមួយចានហ្នឹងមួយចានពេញបុកចាហូបគ្នា3នាក់ដឹងនៅណាផងអញ្ចឹងមកនេះអូតំណងខ្លាំងបងប្អូនជប់មីនេះថ្ងៃបង្ហាញកាមេរ៉ាបង្ហាញអីខ្លះសិនមើលអញ្ចឹងមកកាមេរ៉ានេះអូតំណងណាអានេះបែបខ្មែរពិតពិតហ្មងណាអូយមើលប្លែកមាត់វាយើងបុកមួយត្រីឆ្អើហើយយើងមានសាច់ត្រីឆ្អើនៅពីលើអញ្ចឹងទៀតនេះតំណងខ្លាំងណាបងប្អូនដែលគាត់ចូលចិត្តគ្រឿងបុកឆ្ងាញ់ហ្នឹងអាចជួយមកហៅខាងបានសម្រាប់ប្រទេសគឺអាចកំងបានតាមចិត្តទីតាំងរបស់យើងនៅសវណ្ណាហើយទីតាំងមួយទៀតគឺនៅផ្លូវ360ហើយបើសិនជាអត់ចង់មកដល់ហាងទេកំងតាម app ក៏បានដែរឬមួយក៏មានពេលតនេះមកញ៉ាំនៅហាងមកបានជួបមួយពួកអូនស្អាតស្អាតហាងរបស់យើងបើកពីម៉ោង2ដល់ម៉ោង9យប់ចា។